លោកអូនសធាបានសម្ដែងការមិនពេញចិត្តរបស់ភាពយន្តថៃរឿងភាពមួយដែលបានយកប្រាសាទអង្គរវត្តយកទៅថតប្រាសាទខ្មែរមានតែមួយគឺគ្មានពីរទេដូច្នេះក្នុងនាមខ្ញុំជាសិល្បៈមួយរូបដែរសូមធ្វើការមិនយល់ស្របសម្រាប់ភាពយន្តថៃដែលយករូបប្រាសាទអង្គរវត្តទៅផ្សព្វផ្សាយជាសាធារណៈដូចជាប្រាសាទរបស់ខ្លួនឯងទៅវិញតែបើសម្រាប់ជាតិសាសន៍ដទៃដូចជាអឺរ៉ុបឬក៏ហូលីវូដមកថតវាមិនជាអ្វីនោះទេផ្ទុយទៅវិញគឺមានតែផ្សព្វផ្សាយឲ្យប្រទេសខ្មែរភាពយន្តថៃឆ្លុះបញ្ចាំងបែបនេះធ្វើឲ្យប្រទេសដទៃយកច្រឡំកាន់តែខ្លាំងថាប្រាសាទខ្មែរជាប្រាសាទរបស់ថៃឬសៀមជាក់ស្ដែងការឆ្លុះបញ្ចាំងពីវប្បធម៌អរិយធម៌ខ្មែរមិនសូវទូលំទូលាយដូចសាសដតីផងវាអាចផ្ដល់ផលប៉ះពាល់នេះគឺជាសំណេរអត្ថបទដែលលោកអ៊ុនសធាបានផុសលើបណ្ដាញសង្គមផ្ទាល់ខ្លួនរបស់លោកដែលសម្ដែងការមិនពេញចិត្តយ៉ាងណាមិញមហាជនជាច្រើនបានធ្វើការសៀចែករំលែកនិងផ្ដល់មតិខមមិនដោយសម្ដែងការមិនពេញចិត្តចំពោះភាពយន្តថៃមួយនេះផងដែរយ៉ាងណាមិញគេមិនទាន់ឃើញមានក្រសួងពាក់ព័ន្ធណាមួយចេញមកបកស្រាយអំពីរឿងនេះនៅឡើយនោះទេពីខ្ញុំបាទទេពុន TNM មាននិមន្តក្បែរខ្លួនលែងបារម្ភពីបញ្ហាជំងឺផ្សេងផ្សេងមានដូចជា stress ធុញថប់ផ្ដាសាយ allergy ខ្ញុំជួយជាតិ imbus